រដ្ឋបាលកុយកម្ពុជាត្រូវបានបង្កើតជាផ្លូវការដែលបំបែកចេញពីសហភាពកុយឥណ្ឌូចិនក្នុងសម័យអាណានិគមនិយមបារាំងដោយព្រះរាជក្រមលេខ661 នស ចុះថ្ងៃទី29 ខែមិថុនាឆ្នាំ1951 ក្រោយមករដ្ឋបាលកុយកម្ពុជាត្រូវបានផ្លាស់ប្តូរឈ្មោះរចនាសម្ព័ន្ធគ្រប់គ្រងនិងទីតាំងជាបន្តបន្ទាប់តាមការប្រែប្រួលនិន្នាការនយោបាយសង្គ្រាមផ្ទៃក្នុងរ៉ាំរ៉ៃនិងបរិបទសង្គមនិងសេដ្ឋកិច្ចពីសម័យកាលមួយទៅសម័យកាលមួយមុននឹងឈានដល់ការបង្កើតអគ្គនាយកដ្ឋានកុយនិងរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នក្រោមនយោបាយឈ្នះឈ្នះពោពេញដោយសន្តិភាពបរិបូរណ៍ក្រោមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតនិងចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៃយើងគិតមកដល់ពុទ្ធសករាជ2565ត្រូវនឹងគ្រិស្តសករាជឆ្នាំ2021នេះរដ្ឋបាលកុយនិងរដ្ឋាភិបាលកម្ពុជាដែលជាស្ថាប័នមានសមត្ថកិច្ចក្នុងការគ្រប់គ្រងត្រួតពិនិត្យប្រមូលពន្ធអាករនិងកម្រៃគ្រប់ប្រភេទលើទំនិញនាំចេញនាំចូលតាមបទបញ្ញត្តិច្បាប់ជាធរមានអាយុកាល70ឆ្នាំមកហើយប្រវត្តិសាស្ត្រវតាសង្ខេបនៃដំណើរវិវត្តរដ្ឋបាលកុយកម្ពុជាត្រូវបានកែប្រែនិងផ្លាស់ប្តូរតាមដំណាក់កាលសំខាន់ៗដូចតទៅតាមរយៈអនុសញ្ញាដែលកំណត់ដោយរដ្ឋាភិបាលបារាំងនៅថ្ងៃទី17 ខែមិថុនាឆ្នាំ1884ព្រះមហាក្សត្រខ្មែរកាលនោះបានទទួលយកការកែតម្រង់រដ្ឋបាលសាធារណៈឲ្យស្ថិតក្រោមការត្រួតត្រាដោយរដ្ឋាភិបាលបារាំងបន្ថែមលើវិស័យការពារជាតិនិងកិច្ចការបរទេសបន្ទាប់មកអង្គការកុយរដ្ឋកោនៅកម្ពុជាត្រូវបានបង្កើតឡើងប៉ុន្តែពុំពេញលក្ខណៈជាអង្គភាពកុយឡើយដោយដាក់ឈ្មោះថាជាទីចាត់ការរងកុយរដ្ឋកោមួយនៅទីក្រុងភ្នំពេញក្នុងចំណោមទីចាត់ការរង3ផ្សេងទៀតដែលស្ថិតក្រោមការគ្រប់គ្រងដោយទីចាត់ការកណ្ដាលដឹកនាំដោយអគ្គទេសាភិបាលបារាំងប្រចាំឥណ្ឌូចិននៅទីក្រុងហាណូយចំណែកឯទីតាំងរបស់អគារទីចាត់ការរងកុយរដ្ឋកោសម័យនោះមានអាសយដ្ឋានស្ថិតលើទេរវិថីព្រះស៊ីសុវត្ថិដែលមុខខាងលិចស្ថិតលើផ្លូវព្រះអង្គឯងនិងមុខខាងជើងលើផ្លូវព្រះអង្គនុនឆ្ពោះទៅកាន់វត្តភ្នំបន្ទាប់ពីមានពលប្រហាររបស់ជប៉ុនត្រួតត្រានៅឥណ្ឌូចិននាថ្ងៃទី9 ខែមីនាឆ្នាំ1945មកទីចាត់ការរងកុយរដ្ឋកោត្រូវបានផ្ទេរឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងហិរញ្ញវត្ថុដែលកាលនោះមានឯកឧត្តមអ៊ុងអ៊ីជារដ្ឋមន្ត្រីនិងលោកដាញ់សួនជានាយកនៃទីចាត់ការរងកុយរដ្ឋកោនៅភ្នំពេញតាមរយៈព្រះរាជក្រមលេខ661 នស ចុះថ្ងៃទី29 ខែមិថុនាឆ្នាំ1951រាជការជាតិមួយក្រុមត្រូវបានតែងតាំងជាក្រុមរាជការជាតិកុយនិងរដ្ឋកោដែលដឹកនាំដោយនាយកមួយរូបមានងារថានាយកកុយនិងរដ្ឋកោស្ថិតក្រោមអង្គភាពមួយដែលក្រោយមកត្រូវបានកំណត់ឈ្មោះថាជាទីចាត់ការកុយនិងរដ្ឋកោក្រោមព្រះរាជបូជនីយកិច្ចដ៏ឧត្តមឧត្តមរបស់សម្ដេចព្រះនរោត្តមសីហនុទៅប្រទេសបារាំងបានផ្ដល់ឯករាជ្យដល់ប្រទេសកម្ពុជានាថ្ងៃទី9 ខែវិច្ឆិកាឆ្នាំ1953ទូយ៉ាងនេះក្តីរដ្ឋបាលកុយនិងរដ្ឋកោនេះមិនទាន់ត្រូវបានផ្ទេរការគ្រប់គ្រងឲ្យកម្ពុជាពេញលេញនៅឡើយទេរហូតមកដល់ថ្ងៃទី15 ខែវិច្ឆិកាឆ្នាំ1954ទើបរដ្ឋបាលកុយនិងរដ្ឋកោត្រូវបានដាក់ឲ្យស្ថិតក្រោមការគ្រប់គ្រងនិងចាត់ចែងដោយរាជរដ្ឋាភិបាលកម្ពុជាក្រោយឆ្នាំ1965ទីតាំងរបស់រដ្ឋបាលកុយកម្ពុជាទំនងជាត្រូវបានប្តូរមកអគារបច្ចុប្បន្នដែលមានអាសយដ្ឋានលេខ6 8មហាវិថីព្រះនរោត្តមនិងជាអតីតទីស្តីការក្រសួងហិរញ្ញវត្ថុបច្ចុប្បន្នអគារនេះត្រូវបានប្រែក្លាយទៅជាសារមន្ទីរកុយក្នុងសម័យសាធារណរដ្ឋខ្មែររចនាសម្ព័ន្ធរដ្ឋបាលកុយបានរក្សាទុកស្ទើរទាំងស្រុងរួមទាំងបទបញ្ញត្តិពាក់ព័ន្ធផ្សេងៗលើកលែងតែពាក្យពេចន៍រាជសព្ទប៉ុណ្ណោះដែលត្រូវបានកែសម្រួលឲ្យស្របតាមខ្លឹមសាររបបសាធារណរដ្ឋវិញក្នុងរបបប្រល័យពូជសាសន៍ដ៏យងខ្នងចាប់ពីថ្ងៃទី17 ខែមេសាឆ្នាំ1975រហូតដល់ថ្ងៃទី7 ខែមករាឆ្នាំ1979ស្ថាប័នសាធារណៈទាំងអស់រួមទាំងរដ្ឋបាលកុយនិងរដ្ឋកោត្រូវបានរំលាយចោលទាំងស្រុងហើយមន្ត្រីរាជការកុយនិងរដ្ឋកោស្ទើរទាំងអស់ត្រូវបានសម្លាប់ចោល
បន្ទាប់ពីជ័យជំនះថ្ងៃទី7ខែមករាឆ្នាំ1979រដ្ឋបាលកុយត្រូវបានបង្កើតឡើងវិញពីចំណុច0មិនផ្លូវការជាបណ្ដោះអាសន្នស្ថិតក្រោមអង្គភាពសេដ្ឋកិច្ចកាលពីជំនាន់នោះក្រោយមកក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជាសម្រេចបង្កើតអង្គការរដ្ឋកុយកម្ពុជាឡើងវិញជាផ្លូវការតាមសេចក្តីសម្រេចចិត្តចុះថ្ងៃទី13ខែសីហាឆ្នាំ1979ជាអង្គការមុខងារជំនាញពាក់កណ្ដាលប្រដាប់អាវុធក្រោមការគ្រប់គ្រងរបស់ក្រសួងពាណិជ្ជកម្មក្នុងនិងក្រៅប្រទេសហើយមានភារកិច្ចត្រួតពិនិត្យទំនិញទូទៅរបស់អ្នកដំណើរអនុវត្តនយោបាយពន្ធនាំចេញនាំចូលនិងពិនិត្យឆែកឆេរបង្ក្រាបបទល្មើសតាមអនុក្រឹត្យលេខ06អនក្រចុះថ្ងៃទី11ខែមីនាឆ្នាំ1988ទីចាត់ការកុយត្រូវបានផ្ទេរពីក្រសួងពាណិជ្ជកម្មឲ្យស្ថិតក្រោមការដឹកនាំនិងគ្រប់គ្រងផ្ទាល់របស់ក្រសួងហិរញ្ញវត្ថុក្រោយពីហេដ្ឋារចនាសម្ព័ន្ធទន់នឹងរឹងត្រូវបានបំផ្លាញដោយសង្គ្រាមច្បាប់ស្តីពីពន្ធលើទំនិញនាំចេញនាំចូលត្រូវបានបង្កើតឡើងវិញដោយក្រឹត្យលេខ57ក្រចុះថ្ងៃទី26ខែកក្កដាឆ្នាំ1989របស់ក្រុមប្រឹក្សារដ្ឋនៃរដ្ឋកម្ពុជាចាប់ពីឆ្នាំ1993រដ្ឋបាលកុយបានកែសម្រួលលិខិតតុបកសេចក្តីប្រកាសកុយប្រតិវេទកុយនិងបទបញ្ញត្តិមួយចំនួនជាបន្តបន្ទាប់ដើម្បីធ្វើឲ្យកិច្ចការកុយកាន់តែប្រសើរឡើងស្របនឹងការវិវត្តជាអន្តរជាតិហើយបានចូលរួមកាន់តែសកម្មក្នុងការអនុវត្តកិច្ចព្រមព្រៀងសន្ធិសញ្ញានិងកាតព្វកិច្ចជាអន្តរជាតិផ្សេងទៀតបន្ទាប់ពីប្រទេសកម្ពុជាបានក្លាយជាសមាជិកអាស៊ាននៅឆ្នាំ1999និងចូលជាសមាជិកទី155នៃអង្គការកុយពិភពលោកនាថ្ងៃទី3ខែមេសាឆ្នាំ2001ចំពោះទីតាំងអគារពុំមានការផ្លាស់ប្ដូរឡើយប៉ុន្តែអគាររាងអក្សរអុយមួយកម្ពស់4ជាន់ត្រូវបានកសាងបន្ថែមនៅពីក្រោយអគាររដ្ឋបាលដែលមានស្រាប់នៅថ្ងៃទី7ខែមេសាឆ្នាំ2000និងដាក់ឲ្យដំណើរការជាផ្លូវការនៅថ្ងៃទី23ខែកក្កដាឆ្នាំ2001ក្នុងឆ្នាំ2003រចនាសម្ព័ន្ធគ្រប់គ្រងរបស់រដ្ឋបាលកុយត្រូវបានពង្រីកបន្ថែមតាមរយៈប្រកាសលេខ920សហវប្រកចុះថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2003ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃទីចាត់ការកុយនិងរដ្ឋកោរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រោមម្លប់សន្តិភាពស្ថិរភាពនយោបាយនិងដើម្បីឆ្លើយតបនឹងកំណើនទំហំការងារដែលកាន់តែរីកធំធាត់ជាបន្តបន្ទាប់ស្របតាមកំណើនសេដ្ឋកិច្ចលើគ្រប់វិស័យជាពិសេសកំណើនទំហំពាណិជ្ជកម្មជាតិនិងអន្តរជាតិទីចាត់ការកុយនិងរដ្ឋកោត្រូវបានដំឡើងជាអគ្គនាយកដ្ឋានកុយនិងរដ្ឋកោកម្ពុជាតាមរយៈអនុក្រឹត្យលេខ134អនក្របកចុះថ្ងៃទី15ខែកញ្ញាឆ្នាំ2008ប្រមាណជា10ឆ្នាំក្រោយមករចនាសម្ព័ន្ធរបស់អគ្គនាយកដ្ឋានកុយនិងរដ្ឋកោកម្ពុជាឬហៅកាត់ថាអករត្រូវបានរៀបចំឡើងវិញតាមរយៈប្រកាសលេខ147សហវប្រកចុះថ្ងៃទី8ខែកុម្ភៈឆ្នាំ2018ដែលបានកំណត់ឋានានុក្រមថ្នាក់កណ្ដាលនិងថ្នាក់មូលដ្ឋានរួមមានលេខាធិការដ្ឋានសាលាជាតិកុយនាយកដ្ឋានចំនួន11អង្គភាពកុយនិងរដ្ឋកោត្រួតពិនិត្យបែបបទកុយមូលដ្ឋាននិងសាខាកុយនិងរដ្ឋកោរាជធានីខេត្តជាសេនាធិការដែលយោងតាមខ្លឹមសារអនុក្រឹត្យលេខ75អនក្របកចុះថ្ងៃទី25ខែឧសភាឆ្នាំ2017ដែលបានកែសម្រួលអនុក្រឹត្យលេខ488អនក្របកចុះថ្ងៃទី16ខែតុលាឆ្នាំ2013គិតមកដល់បច្ចុប្បន្នរដ្ឋបាលកុយនិងរដ្ឋកោកម្ពុជាបានវិវត្តកែប្រែរចនាសម្ព័ន្ធគ្រប់គ្រងនិងផ្លាស់ប្តូរថ្នាក់ដឹកនាំជាបន្តបន្ទាប់ដូចតទៅ1លោកអៀស៊ីជៅពីឆ្នាំ1952ដល់ឆ្នាំ1953 2លោកកៅម៉ុងគ្រីពីឆ្នាំ1953ដល់ឆ្នាំ1955 3លោកអ៊ុចសាំសែមពីឆ្នាំ1955ដល់ឆ្នាំ1957 4លោកកុចសនពីឆ្នាំ1957ដល់ឆ្នាំ1959 5លោកញឹកនូពីឆ្នាំ1959ដល់ឆ្នាំ1961 6លោកតុងកកពីឆ្នាំ1961ដល់ឆ្នាំ1962 6ស្ទួនលោកចិនរ៉ែនពីឆ្នាំ1961ដល់ឆ្នាំ1962 7លោកជុំយ៉ែមពីឆ្នាំ1962ដល់ឆ្នាំ1964 8លោកហ៊ូហុង
ពីឆ្នាំ 1965 ដល់ឆ្នាំ 1966 9 លោកជុំយ៉ែមពីឆ្នាំ 1967 ដល់ឆ្នាំ 1968 10 លោកសកាំងខុយពីឆ្នាំ 1968 ដល់ឆ្នាំ 1969 11 លោកជុំយ៉ែមពីឆ្នាំ 1969 ដល់ឆ្នាំ 1970 12 លោកកឹមសុនពីឆ្នាំ 1970 ដល់ឆ្នាំ 1973 13 លោកគង់សាវិនពីឆ្នាំ 1973 ដល់ឆ្នាំ 1975 14 លោកសហូពីឆ្នាំ 1979 ដល់ឆ្នាំ 1997 15 លោកអិនសារឿងពីឆ្នាំ 1997 ដល់ឆ្នាំ 1998 16 ឯកឧត្តមបណ្ឌិតប៉ែនស៊ីម៉ុនប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាពីឆ្នាំ 1998 ដល់ឆ្នាំ 2014 17 ក្នុងឆ្នាំ 2014 ឯកឧត្តមបណ្ឌិតគុណញឹមត្រូវបានតែងតាំងជាអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាបន្ទាប់មកក្នុងឆ្នាំ 2017 ត្រូវបានតែងតាំងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជានិងបន្ទាប់មកទៀតត្រូវបានតែងតាំងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាដែលអមដោយអគ្គនាយករងចំនួន5រូបជាជំនួយការដោយមានការគាំទ្រពីប្រមុខដឹកនាំរាជរដ្ឋាភិបាលនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងក្រោមការដឹកនាំរបស់ឯកឧត្តមបណ្ឌិតគុណញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាអគាររដ្ឋបាលគយថ្មីកម្ពស់35ជាន់ត្រូវបានសាងសង់និងសម្ពុតដាក់ឲ្យប្រើប្រាស់ជាជំហានដំបូងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមអគ្គបណ្ឌិតសភាចាអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនាថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2019នឹងសូមប្រកាសដាក់ឲ្យដំណើរការជំហានដំបូងនៅអគាររដ្ឋបាលថ្មីនៃអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជាចាប់ពីពេលនេះតទៅតាមគម្រោងអគារនេះនឹងសម្ពុតដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីប៉ុន្តែដោយសារតែការរីករាលដាលនៃជំងឺ Covid-19 ក្នុងសហគមន៍ការសម្ពុតនោះត្រូវបានខកខានរហូតមកដល់ពេលនេះខ្ញុំសូមឆ្លៀតយកឱកាសនេះធ្វើការអំពាវនាវដល់គ្រប់ក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងកងកម្លាំងប្រអាវុធគ្រប់ប្រភេទត្រូវចូលរួមសហការយ៉ាងសកម្មនិងផ្ដល់ការគាំទ្រពេញទំហឹងដល់ស្ថាប័នគយមាត់ច្រកនៅតាមមាត់ច្រកតាមព្រំដែនក្នុងការនាំចេញនាំចូលអត់មានតម្រូវការឲ្យមានស្ថាប័នណាក្រៅតែពីអន្តោប្រវេសន៍និងគយព្រោះគយជាសេវាអធិបតេយ្យគយត្រូវបំពាក់អាវុធគយប្រទេសខ្លះមានទាំងអធម្មភាគចក្រនិងនាវាបដិញ្ញទៀតយើងក៏មាននាវាបដិញ្ញដែរនឹងសូមប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅនាវាល្បាតគយទាំងពីរគ្រឿងដែលត្រូវបានប្រសិទ្ធនាមថានាគរាជសមុទ្រ1និងនាគរាជសមុទ្រ2ចាប់ពីពេលនេះតទៅយើងគយនឹងរដ្ឋកោជាស្មោះសរនឹងរដ្ឋាការធានានៅអភិបាលកិច្ចល្អការធានានៅក្រមសីលធម៌វិជ្ជាជីវៈល្អរបស់មន្ត្រីគយនិងរដ្ឋកោហើយនឹងការប្រកាន់ខ្ជាប់នៅអភិក្រមការងារទាំង5របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីឆ្លងកញ្ចក់ងូតទឹកដុសក្អែព្យាបាលនិងវះកាត់ក៏ដូចជាអភិក្រមការងារ4យ៉ាងរបស់ក្រសួងគឺជាកិច្ចការសំខាន់សូមលើកទឹកចិត្តដល់មន្ត្រីគយនិងរដ្ឋកោទាំងអស់ឲ្យប្រើប្រាស់អគាររដ្ឋបាលថ្មីនេះឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការបំពេញភារកិច្ចរបស់ខ្លួននៅក្នុងការបន្តអនុវត្តកម្មវិធីកែតម្រង់និងទំនើបកម្មរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាព្រមទាំងក្នុងការចូលរួមចំណែកអនុវត្តនៃយុទ្ធសាស្ត្រគៀកោចំណូល2019-2023
យើងត្រូវកសាងរដ្ឋបាលគយមួយឲ្យទំនើបដែលមាននីតិវិធីគយបែបបទគយឲ្យស្របតាមស្តង់ដារអន្តរជាតិចឹងហើយអគ្គនាយកដ្ឋានគយរដ្ឋបាលកម្ពុជាបានរៀបចំកម្មវិធីជាយុទ្ធសាស្ត្រនិងកម្មវិធីការងារដំណើរទំនុកនិងទំនើបកម្មរដ្ឋបាលគយកម្ពុជាក្នុងកលៈទេសៈនេះវិទ្យាល័យរដ្ឋាភិបាលនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានណែនាំឲ្យយើងរៀននិងចេះរស់ជាមួយកូវីដទាំងរបៀបរបបបំពេញការងារជីវភាពរស់នៅប្រចាំថ្ងៃនិងកម្មវិធីជួបជុំផ្សេងៗខ្ញុំនិយាយបន្តិចទៅចុះត្រឹមតែ9ខែទេចំណូលដែលបានមកពីគយបានដល់ទៅ105%ជាង105%រួចស្រេចទៅហើយដោយសារតែការអនុវត្តប្រកបដោយប្រសិទ្ធភាពនៃយុទ្ធសាស្ត្រកំណែតម្រង់និងទំនើបកម្មគយស្របតាមស្មារតីនៃយុទ្ធសាស្ត្រគៀកោចំណូលនិងគោលនយោបាយកែតម្រង់មុតស្រួយរបស់រាជរដ្ឋាភិបាលព្រមទាំងមគ្គុទ្ទេសក៍បង្ហាញផ្លូវរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលទ្ធផលចំណូលប្រមូលដោយរដ្ឋបាលគយក្នុងរយៈពេល5ឆ្នាំចុងក្រោយត្រឹមឆ្នាំ2019មានវឌ្ឍនភាពយ៉ាងល្អប្រសើរគួរជាទីមោទនៈដោយសម្រេចបានក្នុងអត្រាកំណើនជាមធ្យមប្រចាំឆ្នាំប្រមាណ 19 កណ្ដាក់សញ្ញា 5% ជាចំណុចពិសេសដែលគួរឲ្យកត់សម្គាល់គឺលទ្ធផលចំណូលក្នុងឆ្នាំ2019មានកំណើនដល់ទៅ2ដងបើប្រៀបធៀបនឹងលទ្ធផលចំណូលក្នុងឆ្នាំ2014ដោយឡែកដោយសារការរីករាលដាលនៃជំងឺ Covid-19 ដែលបានជះផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សេដ្ឋកិច្ចសកលនិយាយជារួមនិងសេដ្ឋកិច្ចកម្ពុជានិយាយដោយឡែកលទ្ធផលប្រមូលចំណូលក្នុងឆ្នាំ2020សម្រេចបានត្រឹមតែ 83 កណ្ដាក់សញ្ញា 5% នៃផែនការកំណត់ក្នុងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2020ដើម្បីធានាបាននូវដំណើរការស្ថាប័ននិងប្រសិទ្ធភាពការងារច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធត្រូវបានរៀបចំនិងដាក់ឲ្យអនុវត្តជាបន្តបន្ទាប់ក្នុងនោះអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាបានចូលរួមរៀបចំនៅច្បាប់និងបទបញ្ញត្តិគាំទ្រនិងនីតិវិធីគយយ៉ាងសកម្មផងដែរដូចជាច្បាប់ស្តីអំពីក្រមគយឆ្នាំ1962សេចក្តីសម្រេចចិត្តចុះថ្ងៃទី13ខែសីហាឆ្នាំ1979ច្បាប់ស្តីពីពន្ធលើទំនិញនាំចេញនិងនាំចូលឆ្នាំ1989ច្បាប់ស្តីពីគយឆ្នាំ2007និងបទបញ្ញត្តិគាំទ្រពាក់ព័ន្ធច្បាប់និងបទបញ្ញត្តិទាក់ទងនឹងការបង្កើតនិងការគ្រប់គ្រងតំបន់សេដ្ឋកិច្ចពិសេសបទបញ្ញត្តិពាក់ព័ន្ធនឹងបញ្ជីទំនិញហាមឃាត់និងទំនិញជាប់កម្រិតកំណត់បទបញ្ញត្តិស្តីពីកិច្ចសហការរវាងរដ្ឋបាលគយនិងសមត្ថកិច្ចពាក់ព័ន្ធយុទ្ធសាស្ត្រនិងកម្មវិធីការងារកែតម្រង់និងទំនើបកម្មគយយុទ្ធសាស្ត្រគយស្តីពីអនុលោមភាពនិងការអនុវត្តច្បាប់យុទ្ធសាស្ត្របច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានតារាងពន្ធគយកម្ពុជាមគ្គុទ្ទេសក៍វនកម្មក្រោយពេលបញ្ចេញទំនិញពីគយកម្រងអត្ថបទនីតិវិធីបំពេញបែបបទបញ្ចេញទំនិញពីគយរបាយការណ៍លទ្ធផលនៃការសិក្សារយៈពេលបំពេញបែបបទបញ្ចេញទំនិញសៀវភៅណែនាំស្តីពីនីតិវិធីគយសម្រាប់ប្រព័ន្ធឆ្លងកាត់គយអាស៊ាននិងសេចក្តីណែនាំពាក់ព័ន្ធនឹងការងារគយជាច្រើនផ្សេងទៀតក្រៅពីការងារប្រមូលចំណូលការងារបង្ការនិងបង្ក្រាបអំពើរត់គេចពន្ធនិងបន្លំពន្ធនិងបទល្មើសឆ្លងដែននានាជាការងារសំខាន់របស់អគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាដើម្បីពង្រឹងប្រសិទ្ធភាពក្នុងការកៀរគរចំណូលក៏ដូចជាការជំរុញអនុលោមភាពដោយស្ម័គ្រចិត្តនិងចូលរួមការពារសន្តិសុខសុវត្ថិភាពនិងសុខុមាលភាពសង្គមកន្លងមកការងារបង្ការនិងបង្ក្រាបនេះត្រូវបានធ្វើឡើងយ៉ាងសកម្មដូចភ្លៀងរលឹមនិងបានរកឃើញនូវការនាំចូលដោយកិច្ចពន្ធបន្លំពន្ធនិងខុសច្បាប់នៅទំនិញមួយចំនួនដូចជាយានយន្តនិងទំនិញចម្រុះការដំឡើងរថយន្តពីបំណែកកាត់តខុសបច្ចេកទេសសារធាតុញៀនកាកសំណល់ផ្លាស្ទិកអាវុធជាតិផ្ទុះរូបិយប័ណ្ណបរទេសខុសច្បាប់ជាដើមលើសពីនេះរដ្ឋបាលគយកម្ពុជាបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តអនុសញ្ញាសៃតេសដោយបានបង្ក្រាបនិងរឹបអូសបាននៅភ្លុកដំរីឆ្អឹងសត្វនិងបំណែកសត្វជាតិផុតពូជជាច្រើនករណីផងដែរតាមគន្លងការងារថ្មីក្នុងបរិបទនៃការរីករាលដាលជាសកលនៃជំងឺ Covid-19 អគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាបានណែនាំគ្រប់អង្គភាពគយនិងរដ្ឋាភិបាលពាក់ព័ន្ធទាំងអស់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់ក្នុងការពិនិត្យរូបវន្តទំនិញនាំចេញនាំចូលដើម្បីធានាសុវត្ថិភាពផ្ទាល់ខ្លួនក៏ដូចជាសុវត្ថិភាពនិងសុខុមាលភាពសង្គមទាំងមូល
បន្ថែមពីលើការងារស្នូលនៅក្នុងប្រទេសកិច្ចសហប្រតិបត្តិការអន្តរជាតិក៏រួមចំណែកក្នុងការគាំទ្រដល់កិច្ចដំណើរការការងាររបស់អគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាផងដែរក្នុងកម្រិតទ្វេភាគីរដ្ឋបាលគយកម្ពុជាបាននឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការពាក់ព័ន្ធនិងការងារគយជាមួយប្រទេសដៃគូពាណិជ្ជកម្មដែលបានចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាទៅវិញទៅមកពាក់ព័ន្ធនឹងការងារគយជាមួយរដ្ឋបាលគយនៃប្រទេសថៃវៀតណាមឡាវបារាំងនិងចិននិងកំពុងរៀបចំសេចក្តីព្រាងអនុស្សរណៈយោគយល់គ្នាទៅវិញទៅមកស្តីពីកិច្ចសហប្រតិបត្តិការគយជាមួយរដ្ឋបាលគយនៃប្រទេសផ្សេងទៀតកន្លងមកថ្មីៗនេះរដ្ឋបាលគយកម្ពុជាបានចូលរួមចរចាយ៉ាងសកម្មនិងបញ្ចប់កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីរវាងកម្ពុជាចិននិងកម្ពុជាកូរ៉េទន្ទឹមនេះក្នុងកម្រិតតំបន់រដ្ឋបាលគយកម្ពុជាក៏បាននឹងបន្តចូលរួមកិច្ចប្រជុំកម្រិតអគ្គនាយកគយនិងក្រុមការងារបច្ចេកទេសគយក្នុងតំបន់អាស៊ានតំបន់អាស៊ីប៉ាស៊ីហ្វិកតំបន់អាស៊ីអឺរ៉ុបដើម្បីចូលរួមតាមដានពិភាក្សានិងអនុម័តលើការងារគយសំខាន់ៗមួយចំនួនក្នុងការកសាងនិងអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍគយនិងពង្រឹងកិច្ចសហប្រតិបត្តិការគយដើម្បីសម្រួលពាណិជ្ជកម្មក្នុងតំបន់បន្ទាប់ពីប្រទេសកម្ពុជាបានក្លាយជាសមាជិករបស់អង្គការគយពិភពលោកក្នុងឆ្នាំ2001រដ្ឋបាលគយកម្ពុជាបានចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាកិច្ចសហប្រតិបត្តិការគយអន្តរជាតិដែលរៀបចំដោយអង្គការគយពិភពលោកក្នុងគោលបំណងចូលរួមតាមដានវឌ្ឍនភាពការងារពាក់ព័ន្ធនឹងបច្ចេកទេសគយការកសាងសមត្ថភាពអនុលោមភាពការអនុវត្តច្បាប់កិច្ចសម្រួលពាណិជ្ជកម្មនិងផែនការយុទ្ធសាស្ត្ររបស់អង្គការគយពិភពលោកជាពិសេសចូលរួមអនុវត្តអនុសញ្ញាអន្តរជាតិនិងសេចក្តីណែនាំមគ្គុទ្ទេសក៍របស់អង្គការគយពិភពលោកពាក់ព័ន្ធនឹងកិច្ចសម្រួលពាណិជ្ជកម្មកម្រិតតំបន់និងពហុភាគីរដ្ឋបាលគយកម្ពុជារួមជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធក៏បានចូលរួមពិភាក្សាចរចានិងអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនានារួមមានកិច្ចព្រមព្រៀងស្តីពីពាណិជ្ជកម្មទំនិញអាស៊ានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានបូក ASEAN Plus និងបញ្ចប់កិច្ចព្រមព្រៀងស្តីពីភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ RCEP លើសពីនេះទៀតរដ្ឋបាលគយកម្ពុជាក៏បានពង្រឹងកិច្ចសហប្រតិបត្តិការផ្សេងៗទៀតជាមួយអង្គការអន្តរជាតិនិងដៃគូអភិវឌ្ឍន៍លើការងារពាក់ព័ន្ធនឹងគយគួររំលឹកថាប្រទេសកម្ពុជាបានចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកក្នុងឆ្នាំ2004និងបានផ្ដល់សេចក្ដីបានលើការអនុវត្តកិច្ចព្រមព្រៀងកិច្ចសម្រួលពាណិជ្ជកម្មនៃអង្គការពាណិជ្ជកម្មពិភពលោក WTO TFA នៅក្នុងឆ្នាំ2016ស្របតាមកាតព្វកិច្ចជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2020កម្ពុជាបានបង្កើតគណៈកម្មាធិការជាតិកិច្ចសម្រួលពាណិជ្ជកម្មដែលរដ្ឋបាលគយកម្ពុជាជាលេខាធិការដ្ឋានដើម្បីសម្រួលដល់ការអនុវត្តបញ្ញត្តិកិច្ចព្រមព្រៀងកិច្ចសម្រួលពាណិជ្ជកម្មឲ្យមានប្រសិទ្ធភាពនិងកិច្ចសហប្រតិបត្តិការផ្ទៃក្នុងជិតស្និទ្ធជាមួយអន្តរក្រសួងស្ថាប័នពាក់ព័ន្ធវិស័យឯកជននិងដៃគូអភិវឌ្ឍន៍ធនធានមនុស្សជាផ្នែកមួយដ៏សំខាន់សម្រាប់ដំណើរការស្ថាប័ននិងការផ្តល់សេវាសាធារណៈរហូតមកដល់បច្ចុប្បន្នមន្ត្រីគយនិងរដ្ឋាភិបាលត្រូវបានជ្រើសរើសជាបន្តបន្ទាប់ឲ្យចូលបម្រើការងារដោយកើនពីចំនួន41នាក់ក្នុងឆ្នាំ1979មកចំនួន2049នាក់ក្នុងឆ្នាំ2016តាមរយៈការជ្រើសរើសចំនួន18លើកនិងការផ្ទេរក្របខ័ណ្ឌថ្នាក់ដឹកនាំចំនួន2លើកហើយដែលការប្រឡងជ្រើសរើសលើកចុងក្រោយគឺនៅក្នុងអំឡុងឆ្នាំ2013គិតត្រឹមខែមិថុនាឆ្នាំ2021នេះដោយសារពុំមានការជ្រើសរើសថ្មីព្រមទាំងមានមន្ត្រីដល់អាយុកំណត់ចូលនិវត្តន៍និងបាត់បង់ជីវិតមន្ត្រីគយនិងរដ្ឋបាលកំពុងបំពេញភារកិច្ចមានចំនួន1309នាក់និងមន្ត្រីជាប់កិច្ចសន្យាចំនួន72នាក់មន្ត្រីគយដែលបានជ្រើសរើសចូលបម្រើការងារទាំងអស់បានឆ្លងកាត់វគ្គបណ្តុះបណ្តាលជំនាញបច្ចេកទេសគយនិងលំហាត់របៀបយោធាប្រតិបត្តិដើម្បីធានាបាននូវភាពម៉ឺងម៉ាត់និងប្រសិទ្ធភាពការងារមន្ត្រីគយទាំងអស់ត្រូវធ្វើការសច្ចាប្រណិធាននៅសាលាឧទ្ធរណ៍ដើម្បីទទួលបាននីតិសម្បទាជាមន្ត្រីនគរបាលយុត្តិធម៌ដើម្បីឲ្យស្របតាមការវិវត្តថ្មីៗនៃបច្ចេកវិទ្យាសកលភាវូបនីយកម្មនិងកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈរបស់រាជរដ្ឋាភិបាលកម្ពុជាមន្ត្រីគយជើងសាគយនិងធុរជនត្រូវមានជំនាញបច្ចេកទេសនិងចំណេះដឹងប្រកបដោយវិជ្ជាជីវៈក្នុងកិច្ចប្រតិបត្តិការប្រចាំថ្ងៃដូច្នេះទើបអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងរៀបចំកម្មវិធីនិងវគ្គបណ្តុះបណ្តាលដែលមានកិច្ចសហការពីដៃគូអភិវឌ្ឍន៍ដូចជាវគ្គបណ្តុះបណ្តាលជំនាញបច្ចេកទេសនិងផ្សព្វផ្សាយលិខិតបទដ្ឋានគតិយុត្តនានាបាថកថាស្ដីពីច្បាប់ស្ដីពីការប្រឆាំងអំពើពុករលួយនិងវេទិកាស្ដីពីគយកម្ពុជាលើកទី1តម្លៃគិតពន្ធគយដើមកំណើតទំនិញចំណាត់ថ្នាក់ទំនិញកម្មសិទ្ធិបញ្ញា
ការប្រើប្រាស់ប្រព័ន្ធស្វ័យប្រវត្តិកម្មគយនិងប្រព័ន្ធបញ្ចូលតែមួយជាតិជាដើមសិក្ខាសាលាផ្សព្វផ្សាយស្ដីពីក្រមសីលធម៌ជើងសាគយការលើកទឹកចិត្តផ្នែកគយនិងផ្នែកពន្ធដារសម្រាប់សហគ្រាសធុនតូចនិងមធ្យមការសិក្សារយៈពេលបំពេញបែបបទបញ្ចេញទំនិញនិងការបញ្ជ្រាបការយល់ដឹងស្ដីពីកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈនិងថវិកាកម្មវិធីលក្ខក្រៅពីនេះអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានចាត់បញ្ជូនមន្ត្រីចូលរួមវគ្គបណ្ដុះបណ្ដាលទាំងខ្លីនិងវែងនៅក្រៅប្រទេសរួមមាននៅប្រទេសបែលហ្សិកជប៉ុនបារាំងអូស្ត្រាលីញូហ្សេឡង់កូរ៉េខាងត្បូងចិនសហរដ្ឋអាមេរិកថៃម៉ាឡេស៊ីហ្វីលីពីនឡាក្នុងបរិបទនៃការរីករាលដាលនៃជំងឺ Covid-19 អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាក៏បន្តចាត់មន្ត្រីគយចូលរួមក្នុងវគ្គបណ្ដុះបណ្ដាលផ្សេងៗទាំងក្នុងនិងក្រៅប្រទេសតាមប្រព័ន្ធវីដេអូផងដែរដើម្បីឆ្លើយតបទៅនឹងតម្រូវការប្រើប្រាស់ចំពោះមុខស័ក្តិសមជារដ្ឋបាលគយដែលមានហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រាន់ក្នុងការផ្តល់សេវានោះអគារកម្ពស់35ជាន់ត្រូវបានកសាងឡើងនៅលើទីតាំងអគារអ៊ុយចាប់ពីខែកុម្ភៈឆ្នាំ2017និងបញ្ចប់នៅខែមេសាឆ្នាំ2020ដោយបំពាក់នូវឧបករណ៍សម្ភារៈទំនើបជាមួយគ្នានេះដែរអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាក៏បានយកចិត្តទុកដាក់បង្កើតសារមន្ទីរគយសាលាជាតិគយនិងពង្រីកនៅហេដ្ឋារចនាសម្ព័ន្ធនៅតាមបណ្ដាមូលដ្ឋានដទៃទៀតទូទាំងប្រទេសដើម្បីបំពេញនូវសេចក្តីត្រូវការនៃការវិវត្តទំហំការងារជាក់ស្ដែងនាពេលបច្ចុប្បន្ននិងទៅអនាគតសារមន្ទីរគយត្រូវបានបង្កើតឡើងតាមប្រកាសលេខ195 សហវប្រកចុះថ្ងៃទី29ខែមីនាឆ្នាំ2021ក្នុងគោលបំណងរៀបចំនិងដាក់តាំងបង្ហាញនៅឯកសារកេរដំណែលស្នាដៃនិងវត្ថុនានាដែលទាក់ទងនឹងប្រវត្តិតួនាទីភារកិច្ចរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាក្នុងការងារប្រមូលចំណូលសម្រួលពាណិជ្ជកម្មបង្ការនិងបង្ក្រាបបទល្មើសនិងការពារសង្គមជាតិដើម្បីជាប្រយោជន៍ដល់សាធារណជនអាចសិក្សាស្រាវជ្រាវក៏ដូចជាលើកកម្ពស់វប្បធម៌នៃការបង់ពន្ធនៅក្នុងខែតុលាឆ្នាំ2019ថ្នាក់ដឹកនាំនៃអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានបើកការដ្ឋានសាងសង់សាលាជាតិគយកម្ពស់12ជាន់លើផ្ទៃដីទំហំ1ហិកតាក្នុងតំបន់អភិវឌ្ឍន៍ OCIC ក្នុងខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញតាមការគ្រោងទុកសាលាជាតិគយនេះនឹងបញ្ចប់ការសាងសង់ជាស្ថាពរក្នុងខែតុលាឆ្នាំ2021ខាងមុខសំណង់អគារនេះត្រូវបានបំពាក់ដោយសម្ភារៈបរិក្ខារប្រណិតនិងទំនើបមានសាលប្រជុំតូចធំបណ្ណាល័យសាលសិក្សាតារាងបាល់ទាត់តារាងវាយសីអាហារដ្ឋាននិងអគារស្នាក់នៅជាដើមដែលនឹងចូលរួមចំណែកអភិវឌ្ឍធនធានមនុស្សកម្ពុជាឲ្យស្របតាមឧត្តមានុវត្តន៍ជាអន្តរជាតិដោយមានការគាំទ្រពីថ្នាក់ដឹកនាំក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានជួសជុលនិងសាងសង់អគាររដ្ឋបាលបំពេញការងារអគារស្នាក់នៅនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀតដើម្បីបំពេញទៅតាមតម្រូវការការងារប្រចាំថ្ងៃរបស់មន្ត្រីគយនិងរដ្ឋកោក្នុងស្មារតីពង្រឹងប្រសិទ្ធភាពក្នុងការកៀរគរចំណូលនិងសកម្មភាពបង្ការនិងបង្ក្រាបបទល្មើសគយនៅតាមបណ្ដាសាខានិងការិយាល័យគយនិងរដ្ឋកោតាមបណ្ដាខេត្តនានាជាបន្តបន្ទាប់ជាពិសេសនៅតាមតំបន់ព្រំដែនទូទាំងប្រទេសរួមមានសាខាគយនិងរដ្ឋកោកំពង់ផែអន្តរជាតិក្រុងព្រះសីហនុសាខាគយនិងរដ្ឋកោខេត្តសៀមរាបខេត្តព្រៃវែងខេត្តត្បូងឃ្មុំខេត្តក្រចេះខេត្តព្រះវិហារខេត្តកំពង់ធំខេត្តកំពង់ឆ្នាំងខេត្តពោធិ៍សាត់ខេត្តបាត់ដំបងការិយាល័យគយនិងរដ្ឋកោបាវិតក្អមសំណជ្រៃធំមេមត់ព្រែកចាក់បោះមនត្រពាំង plong ម៉ាឡៃបន្ទាយចក្រីទំនប់រលកអូយ៉ាដាវភ្នំដិនស្ទឹងហាវការិយាល័យគយនិងរដ្ឋកោស្ថានីយ៍រថភ្លើងខេត្តបន្ទាយមានជ័យនិងខេត្តព្រះសីហនុការិយាល័យត្រួតពិនិត្យគយអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុផែចតនាវានិងការិយាល័យនាវាចរគយនិងមណ្ឌលឃ្លាំងគយនៅភ្នំពេញជាដើមទន្ទឹមនឹងនេះដែរឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មនីរតន៍ឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតែងតែដឹកនាំគណៈប្រតិភូចុះសួរសុខទុក្ខលើកទឹកចិត្តមន្ត្រីគយនិងរដ្ឋកោនិងត្រួតពិនិត្យការងារជាក់ស្ដែងនៅតាមបណ្ដាអង្គភាពគយនិងរដ្ឋកោមូលដ្ឋានទូទាំងប្រទេសពិសេសនៅតាមតំបន់ព្រំដែនក្នុងគោលបំណងពង្រឹងកិច្ចដំណើរការអនុវត្តនីតិវិធីគយនិងប្រសិទ្ធភាពប្រមូលចំណូលចូលថវិកាជាតិក៏ដូចជាស្វែងយល់ពីបញ្ហាប្រឈមនិងសំណូមពរចាំបាច់នានារបស់អង្គភាពគយនិងរដ្ឋកោមូលដ្ឋានលើសពីនេះ
ឯកឧត្តមអគ្គបណ្ឌិតសុភិចារឧបនាយករដ្ឋមន្ត្រីក៏បានក្រើនរំលឹកមន្ត្រីក្រមអាវ៉ាតឲ្យបង្កើនកិច្ចសហប្រតិបត្តិការល្អជាមួយស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានរួមទាំងវិស័យឯកជនផងដែរហើយត្រូវពង្រឹងក្រមសីលធម៌វិជ្ជាជីវៈរបស់មន្ត្រីគយនិងរដ្ឋាភិបាលក៏ដូចជាការអនុវត្តនៅអភិក្រមការងារ4ប្រការរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងអភិក្រម5ប្រការរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដើម្បីដោះស្រាយបញ្ហាប្រឈមនានាក្នុងខណៈដែលពាណិជ្ជកម្មអន្តរជាតិមានការកើនឡើងនិងកាន់តែស្មុគស្មាញនោះអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាបានពង្រឹងនូវសមត្ថភាពនិងខិតខំកែលម្អនូវនីតិវិធីគយបែបបត់បញ្ចេញទំនិញពីគយឲ្យកាន់តែសាមញ្ញនិងផ្ដល់សេវាកម្មជូនធុរជននិងភាគីពាក់ព័ន្ធឲ្យកាន់តែរហ័សកិច្ចសហការជាមួយវិស័យឯកជនក៏ត្រូវបានចាត់ទុកជាផ្នែកមួយនៃការកែតម្រង់និងធ្វើទំនើបកម្មរដ្ឋបាលគយផងដែរក្នុងន័យនេះយន្តការភាពជាដៃគូគយផ្នែកឯកជន Custom Private Sector Partnership Mechanism CPPM ក៏ត្រូវបានរាជរដ្ឋាភិបាលកម្ពុជាសម្រេចដាក់ឲ្យដំណើរការចាប់ពីឆ្នាំ2010ក្នុងគោលបំណងដោះស្រាយនៅរាល់បញ្ហានិងបាតុភិបអសកម្មនានាពាក់ព័ន្ធនឹងគយឲ្យអស់លទ្ធភាពមុននឹងឈានទៅដោះស្រាយក្នុងកម្រិតរាជរដ្ឋាភិបាលយន្តការនេះបានជួយលើកកម្ពស់អនុលោមភាពនិងវប្បធម៌សារពើពន្ធបង្កើនការយល់គ្នាទៅវិញទៅមកដោះស្រាយបានទាន់ពេលវេលានៅភាពអសកម្មនានាតាមរយៈការកែសម្រួលនៅបទបញ្ញត្តិនិងនីតិវិធីពាក់ព័ន្ធនឹងការងារគយស្របតាមស្ថានភាពសេដ្ឋកិច្ចនិងការអភិវឌ្ឍបច្ចេកវិទ្យាគិតមកដល់ពេលនេះយន្តការភាពជាដៃគូគយផ្នែកឯកជនត្រូវបានដំណើរការកិច្ចពិភាក្សាជាបន្តបន្ទាប់ដោយបានដោះស្រាយនៅសំណុំពរនិងបញ្ហាលំបាករបស់វិស័យឯកជនបានជាច្រើនជាលទ្ធផលអកូរ៉ូបានរៀបចំនៅបទបញ្ញត្តិចាំបាច់មួយចំនួនដើម្បីធ្វើសាមញ្ញកម្មនីតិវិធីគយការអនុវត្តកម្រៃផ្លូវការការផ្សព្វផ្សាយបទបញ្ញត្តិកាន់តែទូលំទូលាយការកែសម្រួលអនុក្រឹត្យស្តីពីទំនិញហាមឃាត់និងជាប់កម្រិតកំណត់ការបង្ក្រាបអំពើរត់គេចពន្ធព្រមទាំងបានជួយសម្រួលដល់វិនិយោគិននិងធុរជនពាក់ព័ន្ធកាត់បន្ថយបាននូវកង្វល់ជាច្រើនជាពិសេសពាក់ព័ន្ធនឹងការនាំចេញនិងនាំចូលទំនិញជាមួយគ្នានេះអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាបានបង្កើតឲ្យមានយន្តការពិគ្រោះយោបល់ក្នុងកម្រិតទ្វេភាគីរវាងគយនិងជាមួយសមាគមធុរកិច្ចពាក់ព័ន្ធផ្សេងទៀតដូចជាសមាគមរោងចក្រកាត់ដេរនៅកម្ពុជា GMAC សមាគមភស្តុភារកម្មកម្ពុជា CLA សម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជា FASMIC ប្រតិបត្តិការផែស្ងួតសមាគមអាជីវកររថយន្តកម្ពុជាសភាពាណិជ្ជកម្មអឺរ៉ុបនៅកម្ពុជា Eurocharm Cambodia សមាគមពាណិជ្ជកម្មកម្ពុជាជប៉ុន JBAC ស្ថាប័នធុរកិច្ចជប៉ុននៅក្រៅប្រទេស JETRO សភាពាណិជ្ជកម្មចិននៅកម្ពុជានិងទីភ្នាក់ងារវិនិយោគពាណិជ្ជកម្មកូរ៉េ Kotra ជាដើមក្រៅពីយន្តការភាពជាដៃគូគយផ្នែកឯកជនអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាក៏បានចូលរួមក្នុងកិច្ចពិភាក្សាដោះស្រាយសំណុំពររបស់វិស័យឯកជនទាំងក្នុងក្របខ័ណ្ឌនៃវេទិការាជរដ្ឋាភិបាលផ្នែកឯកជននិងគណៈកម្មាធិការចម្រុះកម្ពុជាជប៉ុនផងដែរដើម្បីឆ្លើយតបនឹងការរីកចម្រើនឥតឈប់ឈរនៃវិស័យពាណិជ្ជកម្មនិងវិនិយោគនិងឲ្យស្របតាមបរិបទនៃការវិវត្តបច្ចេកវិទ្យាព័ត៌មានចាប់តាំងពីឆ្នាំ2008មកអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាបានរៀបចំដាក់ឲ្យអនុវត្តប្រព័ន្ធស្វ័យប្រវត្តិកម្មនានាជាបន្តបន្ទាប់រួមមានប្រព័ន្ធស្វ័យប្រវត្តិកម្មទិន្នន័យគយហៅកាត់ថាអាស៊ីគូដាដែលជាប្រព័ន្ធស្នូលសម្រាប់ប្រតិបត្តិការនាំចេញនាំចូលត្រូវបានដាក់អនុវត្តសាកល្បងឆ្នាំ2008រហូតមកដល់បច្ចុប្បន្នប្រព័ន្ធនេះត្រូវបានពង្រីកវិសាលភាពអនុវត្តនៅទូទាំងប្រទេសដែលគ្របដណ្ដប់ទាំងស្រុងលើអង្គភាពគយនិងរដ្ឋកោដែលមានកិច្ចប្រតិបត្តិការបំពេញបែបបទគយដើម្បីគ្រប់គ្រងទិន្នន័យហានិភ័យគយនិងចាត់ថ្នាក់ច្រកពណ៌ប្រព្រឹត្តកម្មប្រតិវេទគយប្រព័ន្ធគ្រប់គ្រងហានិភ័យគយក៏ត្រូវបានដាក់ឲ្យប្រើប្រាស់ទន្ទឹមគ្នានឹងប្រព័ន្ធអាស៊ីគូដាផងដែរលើសពីនេះប្រព័ន្ធអេឡិចត្រូនិកគយត្រូវបានអភិវឌ្ឍដើម្បីបំពេញបន្ថែមឲ្យប្រព័ន្ធអាស៊ីគូដានិងនីតិវិធីគយជាក់លាក់មួយចំនួនដែលត្រូវបានដាក់អនុវត្តក្នុងឆ្នាំ2015ប្រព័ន្ធនេះត្រូវបានពង្រីកមុខងារបន្ថែមជាបន្តបន្ទាប់ដែលរហូតមកដល់បច្ចុប្បន្នមានមុខងារចំនួន30ដើម្បីធានាបាននូវប្រសិទ្ធភាពនិងតម្លាភាពក្នុងកិច្ចសម្រួលពាណិជ្ជកម្មថែមទៀតប្រព័ន្ធបញ្ចូលតែមួយជាតិត្រូវបានដាក់ឲ្យអនុវត្តជំហានដំបូងនៅឆ្នាំ2019ដែលអនុញ្ញាតឲ្យធុរជនដាក់ពាក្យស្នើសុំតែមួយលើកនៅលិខិតអនុញ្ញាតវិញ្ញាបនបត្រអាជ្ញាប័ណ្ណនិងបញ្ជីមេពីក្រសួងស្ថាប័នមានសមត្ថកិច្ចសម្រាប់បម្រើឲ្យការនាំចេញនាំចូលប្រព័ន្ធបញ្ចូលតែមួយជាតិកម្ពុជាក៏ត្រូវបានរៀបចំតភ្ជាប់ទៅកាន់ប្រព័ន្ធបញ្ចូលតែមួយអាស៊ានរួចរាល់នៃឆ្នាំដដែលដើម្បីធ្វើការផ្លាស់ប្ដូរទិន្នន័យជាទម្រង់អេឡិចត្រូនិក
នៃឯកសារពាណិជ្ជកម្មនានាជាមួយបណ្ដាប្រទេសសមាជិកអាស៊ានចំណែកឯប្រព័ន្ធឆ្លងកាត់គយអាស៊ានត្រូវបានដាក់ឲ្យអនុវត្តតាំងពីខែតុលាឆ្នាំ2020គោលបំណងសំខាន់របស់ប្រព័ន្ធនេះគឺការសម្រួលការដឹកជញ្ជូនឆ្លងកាត់ក្នុងតំបន់អាស៊ានដែលប្រតិវេត្តករអាចប្រើប្រាស់ប្រតិវេត្តតែមួយមធ្យោបាយដឹកជញ្ជូនតែមួយតម្កល់និមិត្តធានាតែម្ដងហើយអាចដឹកជញ្ជូនទៅកាន់គោលដៅនានានៃប្រទេសជាសមាជិកអាស៊ានយោងតាមទស្សនវដ្តីសមាគមមិត្តគយនៃកម្ពុជាលេខ4ចេញផ្សាយក្នុងអំឡុងខែមេសាឆ្នាំ1965បានឲ្យដឹងថាសមាគមមិត្តគយកម្ពុជាត្រូវបានបង្កើតឡើងក្នុងឆ្នាំ1958ចំនួនសហជីវិនកុចសនធ្វើជាចាងបាងគយសមាគមនេះប្រហែលជាបានធ្វើសកម្មភាពរហូតដល់ថ្ងៃទី17ខែមេសាឆ្នាំ1975ក្រោយផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតអ្វីត្បិតតែស្ថាប័នកយបានកើតជារូបរាងក៏ពិតមែនប៉ុន្តែសមាគមមិនទាន់បង្កើតឡើងវិញទេរហូតដល់ចុងឆ្នាំ2014សមាគមកយត្រូវបានផ្ដួចផ្ដើមបង្កើតឡើងវិញដោយឯកឧត្តមបណ្ឌិតគុណញឹមអគ្គនាយកនៃអគ្គនាយកដ្ឋានកយនិងរដ្ឋាភិបាលកម្ពុជានិងទទួលបានការឯកភាពដ៏ខ្ពង់ខ្ពស់ពីឯកឧត្តមបណ្ឌិតអ៊ុនប៉ុនមនីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចុះថ្ងៃទី7ខែមេសាឆ្នាំ2015នៅថ្ងៃទី9ខែមេសាឆ្នាំ2015ឯកឧត្តមបណ្ឌិតគុណញឹមបានប្រកាសបង្កើតសមាគមឡើងវិញមានឈ្មោះថាសមាគមសង្ឃមិត្តមន្ត្រីរាជការនៃអគ្គនាយកដ្ឋានកយនិងរដ្ឋាភិបាលកម្ពុជាជាអក្សរកាត់សសមអករក្នុងឱកាសពិធីអបអរសាទរបុណ្យចូលឆ្នាំប្រពៃណីជាតិឆ្នាំមមែសប្បស័កពុទ្ធសករាជ2559បន្ទាប់មកសមាគមនេះត្រូវបានអនុម័តឲ្យបង្កើតជាផ្លូវការដោយក្រសួងមហាផ្ទៃតាមរយៈលិខិតលេខ946សចនចុះថ្ងៃទី3ខែមិថុនាឆ្នាំដដែលសមាគមសង្ឃមិត្តមន្ត្រីរាជការនៃអគ្គនាយកដ្ឋានកយនិងរដ្ឋាភិបាលកម្ពុជាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការរួមចំណែកយកចិត្តទុកដាក់និងសម្រាប់ការលំបាកជូនមន្ត្រីគយនិងរដ្ឋាភិបាលរួមមានការសម្រាលមាតុភាពមរណភាពគ្រោះថ្នាក់ពេលបំពេញការងារនិងជំងឺដំកាត់ផ្សេងព្រមទាំងមន្ត្រីគយនិងរដ្ឋាភិបាលចូលនិវត្តន៍ផងដែរបន្ទាប់ពីបានបង្កើតសមាគមសង្ឃមិត្តមន្ត្រីរាជការនៃអគ្គនាយកដ្ឋានកយនិងរដ្ឋាភិបាលកម្ពុជានិងដាក់ឲ្យដំណើរការនៅពាក់កណ្ដាលឆ្នាំ2015ឯកឧត្តមបណ្ឌិតគុណញឹមអគ្គនាយកនៃអគ្គនាយកដ្ឋានកយនិងរដ្ឋាភិបាលកម្ពុជាប្រធានក្រុមប្រឹក្សាភិបាលនិងជាប្រធានសមាគមសង្ឃមិត្តក៏ផ្ដើមគំនិតសាងសង់ផ្ទះសំណាក់មួយនៅក្រុងកែបដើម្បីជាអត្ថប្រយោជន៍ដល់សមាគមនិងសមាជិកនៅទីបំផុតសមាគមបានសម្រេចប្រែក្លាយផ្ទះសំណាក់ឲ្យទៅជាសណ្ឋាគារគយនិងរដ្ឋាភិបាលកម្ពុជានិងបានសម្ពោធដាក់ឲ្យដំណើរការនៅថ្ងៃទី31ខែធ្នូឆ្នាំ2018គួររំលឹកថាសមាគមមិត្តគយកម្ពុជាដែលបានបង្កើតនៅឆ្នាំ1958បានសាងសង់ផ្ទះសម្រាប់សមាគមមិត្តគយនៃកម្ពុជានៅខេត្តកែបពីឆ្នាំ1961ដល់ឆ្នាំ1963ក្រោមការផ្ដាំគំនិតនិងដឹកនាំរបស់លោកញឹកនូអតីតចាងវាងក្រុមគយនិងរដ្ឋាភិបាលនិងជាប្រធានកិត្តិយសនៃសមាគមមិត្តគយនៃកម្ពុជាក្រៅពីការងារជំនាញអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាបានចូលរួមយ៉ាងសកម្មក្នុងការជួយសង្គមតាមរយៈសកម្មភាពមនុស្សធម៌នានាដូចជាកាកបាទក្រហមកម្ពុជាក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោធីតាឧបត្ថម្ភកងទ័ពស្របតាមពិធីសារចុះសម្ព័ន្ធមិត្តភាពរវាងអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាជាមួយកងពលធំអន្តរាគមន៍លេខ2បន្ថែមលើនេះក្នុងបរិយាកាសនៃការរាតត្បាតជំងឺ Covid-19 រដ្ឋបាលគយកម្ពុជាបានចូលរួមឧបត្ថម្ភថវិកាក្នុងយុទ្ធនាការទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 និងការចូលរួមវិភាគទានក្នុងការទិញវ៉ាក់សាំងបង្ការជំងឺ Covid-19 ជាមួយរដ្ឋាភិបាលផងដែរដើម្បីចូលរួមសម្រាលទុក្ខលំបាកដល់ជនងាយរងគ្រោះដោយសារវិបត្តិជំងឺ Covid-19 ក្រុមការងារសប្បុរសធម៌ក្រោមក្របខ័ណ្ឌសសមអករបានរៀបចំកម្មវិធីចែកអំណោយជាសម្ភារៈគ្រឿងឧបភោគបរិភោគដល់អង្គការសមាគមនិងមជ្ឈមណ្ឌលកុមារកំព្រានានានៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តផ្សេងទៀតរដ្ឋបាលគយនិងរដ្ឋាភិបាលកម្ពុជាបានបង្កើតក្រុមសិល្បៈប្រចាំអគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជាដែលមានក្រុមសិល្បៈផ្នែកតន្ត្រីសម័យចម្រៀងនិងរបាំដោយបានជ្រើសរើសចេញពីមន្ត្រីគយនិងរដ្ឋាភិបាលក្រុមសិល្បៈរបស់យើងក៏បានសម្ដែងក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់សណ្ឋាគារគយនិងរដ្ឋាភិបាលសង្ឃមិត្តនៅខេត្តកែបពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគាររដ្ឋបាលគយថ្មីជំហានដំបូងព្រមទាំងព្រឹត្តិការណ៍សំខាន់នានារបស់អគ្គនាយកដ្ឋានគយនិងរដ្ឋាភិបាលកម្ពុជា
ក្រោយសម្រាប់ពីការបំពេញការងារប្រចាំថ្ងៃមន្ត្រីរាជការគយនិងរដ្ឋកោបានរួមគ្នាបង្កើតបាននូវក្រុមកីឡាប្រចាំអគ្គនាយកដ្ឋានដូចជាក្រុមកីឡាបាល់ទាត់និងក្រុមកីឡាវាយសីជាដើមលើសពីនេះសាខានិងការិយាល័យគយនិងរដ្ឋកោមួយចំនួនបានសាងសង់តារាងវាយសីនៅតាមអង្គភាពសម័យរៀងៗខ្លួនព្រមទាំងបានរៀបចំកម្មវិធីប្រកួតមិត្តភាពមន្ត្រីរាជការគយនិងរដ្ឋកោក្នុងគោលបំណងរក្សាបាននូវសុខភាពល្អនិងរឹតចំណងមេត្រីភាពក្នុងអង្គភាពបន្ថែមទៀតចំពោះកីឡាបាល់ទាត់សមិទ្ធផលដែលគយជាទីមោទនៈគឺក្រុមបាល់ទាត់យុវជនអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាធ្លាប់ទទួលបានជ័យជំនះពានរង្វាន់បាល់ទាត់បណ្ឌិតសភាចារទេសរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលើកទី1ឆ្នាំ2018ផងដែរដោយបានជ្រាបស្រាប់ហើយចាប់តាំងពីបដិសន្ធិជាផ្លូវការមករដ្ឋបាលគយកម្ពុជាបានចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងលើកលែងតែសម័យកាលដ៏ខ្មៅងងឹតនៃរបបប្រល័យពូជសាសន៍3ឆ្នាំ8ខែ20ថ្ងៃទេដែលរដ្ឋបាលគយត្រូវបានរំលាយចោលបន្ទាប់ពីការបង្កើតឡើងវិញក្រោយថ្ងៃជ័យជំនះ7មករាឆ្នាំ1979រដ្ឋបាលគយក៏ចាប់ផ្ដើមកិច្ចដំណើរការឡើងវិញហើយបានចូលរួមស្ដារនិងអភិវឌ្ឍប្រទេសជាតិជាបន្តបន្ទាប់បច្ចុប្បន្នអកូរ៉ូមិនត្រឹមតែដើរតួនាទីសំខាន់ក្នុងការប្រមូលចំណូលថវិកាជាតិប៉ុណ្ណោះទេប៉ុន្តែបាននឹងកំពុងផ្ដល់កិច្ចសម្រួលពាណិជ្ជកម្មបង្កភាពងាយស្រួលដល់បរិយាកាសធុរកិច្ចការវិនិយោគនិងចូលរួមបង្ការនិងទប់ស្កាត់បទល្មើសឆ្លងដែនដើម្បីការពារចំណូលជាតិលើកកម្ពស់សមត្ថភាពធុរកិច្ចនិងរួមចំណែកថែរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងសុខុមាលភាពសង្គមផងដែរក្នុងថ្ងៃសិរីមង្គលប្រកបដោយមោទនភាពជាប្រវត្តិសាស្ត្រនេះយើងគ្រប់គ្នាក្នុងនាមជាមន្ត្រីគយនិងរដ្ឋកោសូមឧទ្ទិសនៅការដឹងគុណនិងការចងចាំជានិច្ចនៅរាល់ស្នាដៃនិងការលះបង់របស់រាមច្បងមន្ត្រីគយនិងរដ្ឋកោជំនាន់មុនដែលបានបន្សល់ទុកនៅកេរដំណែលនិងបទពិសោធន៍ល្អៗសម្រាប់អង្គភាពនិងមន្ត្រីគយរដ្ឋកោជំនាន់ក្រោយដែលយើងទាំងអស់គ្នាកំពុងបន្តពូនជ្រុំនិងអភិវឌ្ឍឲ្យកាន់តែធំធាត់និងរីកចម្រើនខ្ញុំក៏សូមសម្ដែងនូវការកោតសរសើរនិងវាយតម្លៃខ្ពស់នៅរាល់គុណបំណាច់ស្នាដៃនិងសមិទ្ធផលទាំងឡាយដែលសហការីគ្រប់រូបបានរួមគ្នាទាំងកម្លាំងកាយកម្លាំងប្រាជ្ញានិងកម្លាំងចិត្តសម្រាប់បានគួរជាទីមោទនៈជូនអង្គភាពនិងប្រទេសជាតិក្នុងរយៈកាលកន្លងមកនេះខ្ញុំសូមអរគុណចំពោះការលះបង់ការអត់ធ្មត់ការខិតខំប្រឹងប្រែងដោយមិនគិតពីថ្ងៃសម្រាករបស់មន្ត្រីគយរដ្ឋកោទាំងអស់ដើម្បីធានានិរន្តរភាពការងារទោះបីស្ថិតក្នុងកលៈទេសៈប្រឈមបែបណាក្តីនិងជាពិសេសការលំបាកបណ្ដាលមកពីវិបត្តិនៃការរីករាលដាលជំងឺ COVID-19 នាពេលបច្ចុប្បន្នអបអរសាទរខួបលើកទី70ថ្ងៃបង្កើតរដ្ឋបាលគយកម្ពុជាអបអរសាទរខួបលើកទី70ថ្ងៃបង្កើតរដ្ឋបាលគយកម្ពុជា29មិថុនា1951 29មិថុនា2021